ីរៀមរាចាំបាច់អីត្រូវលួតលែកាលគ្រាមុនបងសន្យាស្រឡាញ់តែអូនម្នាក់អូនជឿជាក់បងមិនព្រួលប្រាពាក្យសន្យាធ្វើឲ្យអូនយំរាល់ថ្ងៃបងមិនប្រណីដល់បេះដូងមនុស្សស្រីឡើយជួយចាប់ប៉ុណ្ណាបងមិនអាចយល់ច្បាស់ដូចអូនឡើយបងមានថ្មីហើយផ្ដើមធ្វើបាបអូនអូនចង់ខ្លាយជាមនុស្សម្នាក់បាត់ការចងចាំភ្លេចរឿងគ្រប់យ៉ាងដែលបងធ្វើឲ្យអូនឈឺអូនសូមដាច់ចិញឲ្យឆ្ងាយគ្មានអ្នកដឹងឮពេលអូនឈឺសូមយំម្នាក់អើយឲ្យមានមេឈឺចាប់រាល់ថ្ងៃ
ទុកអោបកាំងបានទេឲ្យបងកែខ្លួនជាថ្មីដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។